រាបសួរបងប្អូនទាំងអស់គ្នាបងប្អូនដែលកំពុងតែស្វែងរកផ្ទះបែបអភិជនទិញភ្លាមអាចចូលរស់នៅបានភ្លាមអាចអញ្ជើញមកមើលពីប្រភេទមកផ្ទះ Grand All Villa នេះបានដែលជាផ្ទះគំរូមានការរៀបចំទាំង decor ទាំងគ្រឿងសង្ហារឹមស្អាតខ្លាំងមែនទែនហើយជាម៉ូដែលថ្មីហ៎បងប្អូនដោយកន្លែងនេះអញ្ចឹងគឺជាទីធ្លាកន្លែងទទួលភ្ញៀវមានការរៀបចំនៅតុសាឡុងស្អាតខ្លាំងមែនទែនហើយខ្ញុំមកកន្លែងនេះគឺជាទូតាំងទូទួបងប្អូនរៀបចំនៅគ្រឿង decor តែតិចតួចគ្រឿងតាំងតិចតួចអីមើលមកគឺស្អាតខ្លាំងហ្មងអត់សាំភ្នែកណាបងប្អូនមិនថាបងប្អូនរៀបចំជាតុមូលឬក៏តុជ្រុងឲ្យបងប្អូនរៀបចំស្អាតដូចគ្នាហើយសម្រាប់សមាជិកដាក់បានពី8នាក់រហូតដល់12នាក់នេះគឺជាចក្រានបាយសើមបងប្អូនធំទូលាយខ្លាំងមែនតើមិនថាបងប្អូនធ្វើម្ហូបញ៉ាំជាប្រចាំថ្ងៃឬក៏នៅពេលដែលមានកម្មវិធីអីបងប្អូនអត់ចាំបាច់ទៅធ្វើនៅខាងក្រៅទេធ្វើតែនៅក្នុងបរិវេណផ្ទះរបស់បងប្អូនហ្មងក៏បានដែរងាយស្រួលខ្លាំងមែនតើហើយវាធំទូលាយបងប្អូនមានតែកន្លែងស្រូបខ្យល់អីចេញទៅក្រៅបានល្អខ្លាំងមែនតើមានតែទ្វារចេញក្រៅចេញចូលហ្មងបងប្អូនឥឡូវទៅមើលពីខាងលើវិញថាតើប្រភេទមកផ្ទះ Grand All Villa នេះនៅជាន់ខាងលើបន្ទប់មេគ្រួសារក៏ដូចជាបន្ទប់សមាជិកស្អាតបែបណាខ្លះ បុរី ML ធ្វើឲ្យជីវិតកាន់តែមានសុភមង្គល។